ក្តៅក៏កុកដូចបាយពុះក្រោយល្បីតតគ្នាថាមានផ្ទះមួយខ្នងមានខ្មោចឬជាផ្ទះខ្មោចទិញពេលនេះកូនម្ចាស់ផ្ទះចេញមកបញ្ជាក់ច្បាស់ច្បាស់ទៅដឹងថាកាលពីពេលថ្មីថ្មីនេះមានផ្ទុះល្បីក៏ក្រើកនៅផ្ទះមួយខ្នងនៅក្នុងខេត្តកំពង់ស្ពឺថាមានខ្មោចលងតតគ្នាពេកស្រាប់តែពេលនេះម្ចាស់ផ្ទះទ្រាំលេងបានក៏ចេញមុខមកថាចំចំកុំឲ្យចេះតែល្បីតាមគ្នាប្រវត្តិនៃផ្ទះនេះមិនដូចជាអ្វីដែលមនុស្សមួយចំនួនបាននិយាយពន្លើសនោះឡើយនៅលើបណ្ដាញសង្គមទំនាក់ទំនងថ្មីថ្មីនេះឃើញថាមានមនុស្សមួយចំនួនបានធ្វើការបង្ហោះវីដេអូនិងរូបភាពជាច្រើនសន្លឹកបង្ហាញពីផ្ទះមួយខ្នងដែលមានលក្ខណៈដូចផ្ទះនៅតាមទីជនបទទូទៅប៉ុន្តែគ្មានអ្នករស់នៅព្រមទាំងគ្មានកម្មចណ្ដើសម្រាប់ឡើងបានធ្វើឲ្យមនុស្សជាច្រើនជាពិសេសសិស្សសាលាផ្អើលនាំគ្នាទៅមើលដោយល្បីតតគ្នាថាមានរឿងរ៉ាវបែបនេះបែបនោះចម្លែកចម្លែកពីមាត់មួយទៅមាត់មួយបង្កើតបានជាចម្ងល់សម្រាប់មនុស្សជាច្រើននៅក្នុងបណ្ដាញសង្គមផ្ទះមួយខ្នងនេះស្ថិតនៅក្នុងខេត្តកំពង់ស្ពឺត្រូវបានម្ចាស់ទុកចោលនិងគ្មានកម្មចណ្ដើថែមទៀតដែលនេះកាន់តែធ្វើឲ្យវាកាន់តែចម្លែកទៀតក្រោយមកមិនដឹងថាមានមូលហេតុអ្វីឲ្យប្រកាសនោះទេប៉ុន្តែមានក្មេងៗនិងសិស្សសាលាជាច្រើននៅតំបន់នោះបាននាំគ្នាមកមើលនិងព្យាយាមឡើងទៅលើផ្ទះនេះហើយនាំគ្នាល្បីថាពួកគេថតជាប់វិញ្ញាណខ្មោចនិងចែកចាយពាសពេញបណ្ដាញសង្គមបណ្ដាលឲ្យមនុស្សជាច្រើនឆ្ងល់ថាតើវាជាការពិតដែរឬទេមានមនុស្សមួយចំនួនដែលអះអាងថាគេស្គាល់ប្រវត្តិផ្ទះនេះបាននិយាយថាផ្ទះនេះគឺជាផ្ទះខ្មោចទិញដោយសាងសង់មិនទាន់រួចផងម្ចាស់ផ្ទះនៅលេងបានក៏នាំគ្នារើចេញចំណែកឯខ្លះទៀតក៏បាននិយាយថាម្ចាស់ផ្ទះនេះបានបាត់បង់ជីវិតទាំងគ្រួសាររីឯអ្នកខ្លះទៀតថាម្ចាស់ផ្ទះដែលជាប្តីបានសម្លាប់ប្រពន្ធរួចសម្លាប់ខ្លួនតាមក្រោយនៅលើផ្ទះនេះនិងមានការនិយាយខុសៗគ្នាជាច្រើនដោយមិនដឹងថាគួរជឿខាងណានោះឡើយបន្ថែមលើសពីនេះមានអ្នកខ្លះទៀតចង់ដឹងចង់ឃើញខ្លាំងពេករហូតព្យាយាមតោងឡើងដើម្បីចូលទៅមើលស្ថានភាពនៅក្នុងផ្ទះនេះដែលវាហាក់បីដូចជាមិនសមរម្យទាល់តែសោះដោយឡែករឿងរ៉ាវមួយនេះក៏ត្រូវបានដឹងដល់កូនម្ចាស់ផ្ទះនេះពិតប្រាកដនិងបានចេញមកនិយាយថាឲ្យខ្លាំងខ្លាំងចំពោះអ្នកដែលបាននិយាយប្រឌិតអំពីប្រវត្តិផ្ទះរបស់គាត់ដោយពាក់ព័ន្ធនឹងផ្ទះទុកចោលមួយក្នុងនេះត្រូវបានកូនម្ចាស់ផ្ទះបង្ហោះសារនៅលើបណ្ដាញសង្គមដោយបញ្ជាក់ថាក្នុងនាមខ្ញុំជាកូនម្ចាស់ផ្ទះសូមជម្រាបទៅដល់អ្នកដែលថាផ្ទះខ្ញុំខ្មោចទិញខមមិនដាក់ទំនាយគ្រួសារខ្ញុំថាគ្រួសារខ្ញុំស្លាប់ទាំងគ្រួសារហើយអ្នកដែលថតផ្ទះខ្ញុំនិយាយពន្លើគ្មានការអនុញ្ញាតពីគ្រួសាររបស់ខ្ញុំក្នុងពេល24ម៉ោងលុបវីដេអូដែលបានថតផ្ទះរបស់ខ្ញុំហើយចេញសុំទោសជាសាធារណៈដល់គ្រួសាររបស់ខ្ញុំបើក្នុង24ម៉ោងនឹងខ្ញុំមិនឃើញเพจមួយណាឬក៏ account មួយណាដែលបានលុបផ្ទះរបស់ខ្ញុំមិនលុបវីដេអូទេខ្ញុំនឹងដាក់ពាក្យបណ្ដឹងតាមផ្លូវច្បាប់អរគុណពីកូនម្ចាស់ផ្ទះជួយ share ឲ្យម្ចាស់ page និងម្ចាស់ account ដែលបានផុសរូបផ្ទះរបស់ខ្ញុំនឹងឲ្យបានឃើញហើយឲ្យគាត់លុបចេញជាបន្ទាន់ក្នុងរយៈពេល24ម៉ោង។